Ok, so say nó đi nhầm tham exist tham chụp kia được video một tí đấy hay ngày nay phóng này nhưng mà nhìn này nó kia create partition tí bắt cả đi là bởi tục ảnh ra tích túi đòi mình cho thì bài nhà há đòi comment cho thì bài nhà há cùng 9 space với tí cùng full space hay từ lơ boot partition boot sequence ở dual boot ấy cho những thua video cài ok chânទី1 បើសិនបើ icon មួយដែលហៅថាឈ្មោះហៅថា this PC logo laptop desktop នៅក្នុង desktop របស់អ្នកនាងស្រាប់នៅក្នុង launcher របស់អ្នកនាងស្រាប់ចុចដែលឆ្វេងអានេះជាប្រភេទ shortcut ចឹងវាតប៉ែពេកshow more option បន្តមកចុច manage បើសិនបើអត់មានសញ្ញា shortcut ទេគឺចូលចុចដែលឆ្វេងគឺ load ចេះយកមកចឹងចូល manage ចឹងវាអាចនឹង load computer management បើសិនបើអត់មាន this PC ទេផ្នែកទី2ចូល file explorer ចូលឯកសារចុច this PC ចុចដែលឆ្វេងចុច show option បន្តមកចុច manage ចឹងចូលកម្មវិធី computer management ដដែលដើម្បីបង្កើតthis partition this សម្រាប់បន្ទប់ឯកសារនេះចូល storage ហើយ this management តមកអ្នកគ្នាចុច roll this អីក៏បានដែរប៉ុន្តែខ្ញុំមាន 256G ជាងខ្ញុំបានកាត់ខ្លះហើយឥឡូវឧទាហរណ៍ខ្ញុំយក this D យកមកបង្កើត partition ចុចដែលឆ្វេងចុចពាក្យ shrink volume ជារងចាំបន្តិចដើម្បីអ្នកគ្នាផ្ទុកឯកសារប្រមាណបើច្រើនលើស 8GB បើតិចតួចត្រឹមដាក់ត្រឹម 8GB ឥឡូវឧទាហរណ៍ខ្ញុំដាក់ 3000 MB ចឹងស្មើនឹង 8G ចឹងនេះគឺជា this ដែលខ្ញុំបានបង្កើតហើយប៉ុន្តែអត់តរួចរាល់ 100% ទេ 80% ទៀតចុចដែលឆ្វេងបន្តមកចុច new simple volume ដើម្បីដាក់ឈ្មោះដើម្បីដាក់ assignment ចុច next បន្តមកយើងមិនសេរីថែមទេចុច next តមកអ្នកគ្នាអាច assign អក្សរអីក៏បានដែរ A B G H អីហ្នឹងដល់ set អីហ្នឹងអ្នកគ្នាអាច assign អក្សរណាក៏បានឲ្យតែអ្នកគ្នាស្រួលចិត្តវាមិនចោទជាបញ្ហាទេវាអត់មានបញ្ហាទេបន្តមកបើសិនបើជាប្រភេទ drive ផ្ទុកឯកសារអ្នកគ្នាមិនដូរទេមិនដូរ NTFS allocation unit size មិនដូរទេបើសិនបើ boot អាចនឹង FAT 32ឬក៏ NTFS អានេះសម្រាប់ boot ចឹងមិនខ្វល់ទេអានោះហើយដាក់ volume ដែលអ្នកគ្នាស្រាក់ចិនចង់ដាក់គឺថាដាក់ document ឯកសារ document បន្តមកចុច next បើសិនបើអត់តរួចរាល់ខ្លះទេអ្នកគ្នាចង់ដូរខ្លះចុច back មកឥឡូវយើងមកដាក់ finish ឥឡូវអ្នកគ្នាបានបង្កើត this រួចជាការស្រេចអានេះ this story គ្នាយើង this សម្រាប់ផ្ទុកឯកសារអានេះគាត់ជាឧទាហរណ៍ទេអញ្ចឹងបើសិនអ្នកគ្នាបង្កើតហើយវាអត់ឃើញដាក់បញ្ចង់លុបវិញលុបដោយរបៀបម៉េចចូល computer management ទៅដែរចុចទៅឆ្វេងចុច shrink delete volume ចឹងវា load unallocated ចឹងរកអា disk ណាដែលអា disk ធំហ្នឹងអាច share គ្នាចែកលេខគ្នាកើតចុចទៅឆ្វេងចុច extend volume ដើម្បីរួម unallocated space ហ្នឹងដាក់ចូល disk D វិញចុច next បន្តមកចុច finish ចឹងដូចដើមវិញហីចឹងនេះគឺជា step មួយសម្រាប់គ្នាយើងណាដែលចង់ផ្ទុកឯកសារដែលមិនចង់ពេញ space DC ក៏ដោយ D ក៏ដោយនេះគឺវាងាយស្រួលហើយបើសម្រាប់ boot វារៀងងាយតិចអូខេចឹងមានតែប៉ុណ្្នឹងទេសម្រាប់គ្នាយើងឲ្យឆ្ងល់អី comment ក្រៅមកអរគុណហើយ support account TikTok ខ្ញុំផង Thamexy Official និង Thamexy Photograph អរគុណ